Come, my son, so today. Mom, we already ate all the chips. Chăm châu bạn ạ. Mình tịch sân nhầm nhầm xe. Hana pet sơ sơ đây. Sư sư đây đào Yết tử riêng Sư sư đây phá ôn xâm nạp chất phá ôn xâm bâu Sư sư đây chà Đã linh lắm sư sư đây chà Thằng ấy nè chồng mên đầm năng lõ Pô mên lõ Nhưng mà dây bố nhông khan dây Pi thằng ấy ai rồ vô rồ chà vô được bê tại mà đang mà sao mình tăng màu pi đào màu đập dụng đôi khi thôi cam bày màu này chả cái cà chiên này thôi đôi khi thôi đôi khi mình cứ âu và thay mấy ạt ạt bây giờ tiền phần tay nơi đầm men cầm lặng chẳng mang tha cao mọi chuyện mà chặt tật chặt đầy cao mọi chuyện không ai cứ thật tớ tay school nơi à vậy thằng học nên sửa đây ôn lan chơn cha sửa đây hay hay bong hay ôn làm lan ôn sầm ô bong sắc sầm bay ôn cha tích tiết mà sẽ lẽ sửa đây ôn sọc sờ bài ấy mà sẽ lẽ Kana thoại anh công này con nụ sự thiê thoại anh công này con muốn tư và tất cả nơi chụp con chụp mùi kana tư cùng hàn chụp rượp xua bốn chà chụp rượp xua I'm fine, good, good bốn chà
ជម្រាបសួរបងប្អូនកូនក្មួយទាំងអស់ក្នុងបណ្ដាញ Facebook ដែលបានតាមដានការ Live របស់ខ្ញុំរាល់ថ្ងៃថ្ងៃនេះខ្ញុំសង្ឃឹមថាខ្ញុំមានព័ត៌មានល្អល្អជូនបងប្អូនទាំងអស់គ្នាស្ដាប់ចា៎ហើយនឹងមានការបកស្រាយហែលជាល្មមបងប្អូនយល់ចា៎Los ចាសសិស្សមីងចាសចាអរមីងសុខាសុខទីនៅចាអូអ៊ីមែលទៅចាត់នៅអ៊ីមែលទៅចាត់ព្រោះខ្ញុំអត់បានបុកផងប្រាប់ឲ្យគាត់អ៊ីមែលទៅចាត់ផងណាចាអូខេតើខ្ញុំដាក់ទៅផ្នែកស្នេហាជាតិព្រោះខ្ញុំកំពុង live ហើយទៅនេះតិចខ្ញុំដាក់ខ្ញុំ live video ហើយអូខេអូអូខេអូខេអូខេបាយRFA Channel 3ជាបន្តទៅនេះខ្ញុំបាទទីនសាការីយ៉ាសូមជូនព័ត៌មានពុស្ដាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបង្ហាញមុខថ្លែងការណ៍ជាសាធារណៈឡើងវិញនៅថ្ងៃនេះបន្ទាប់ពីបានស្ងប់ស្ងាត់មួយរយៈដោយសារតែបញ្ហាសុខភាពនិងហេតុផលដទៃទៀតលោកបានបញ្ចេញប្រតិកម្មឆ្លើយតបទៅនឹងបញ្ហាជាច្រើនតាំងពីរឿងផ្ទាល់ខ្លួនរហូតដល់រឿងប្រទេសជាតិជាពិសេសលោកសង្កត់ធ្ងន់រឿងច្បាប់ដាក់ទណ្ឌកម្មរបបរបស់លោកនៅវិភាគថាលោកហ៊ុនសែនមិនចាំបាច់ឌឺដងឲ្យសហរដ្ឋអាមេរិកទេព្រោះរបបក្រុងភ្នំពេញនឹងត្រូវរងតនកម្មពីអាមេរិកដោយជៀសមិនរួចឡើយបើសិនជាមិនព្រមស្ដារស្ថានភាពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនោះបាទលោកជុនច័ន្ទមុតរាយការណ៍អំពីរឿងនេះអង្គុយនៅលើវិទ្យការតែម្នាក់ឯងខ្ពស់ជាងណាទាំងអស់លោកហ៊ុនសែនដែលមានវ័យ70ឆ្នាំទៅហើយនោះបានពន្យុសហរដ្ឋអាមេរិកឲ្យបង្កើតច្បាប់ HR 526ឲ្យបានឆាប់ដើម្បីបង្កកទ្រព្យសម្បត្តិនឹងហាមឃាត់មន្ត្រីរបស់លោកកុំឲ្យជន់ទឹកដីអាមេរិកលោកនិយាយជំនួសមន្ត្រីរបស់លោកថាក្រុមមន្ត្រីទាំងនោះគ្មានការចាំបាច់ណាមួយដែលត្រូវទៅសហរដ្ឋអាមេរិកឡើយម្យ៉ាងវិញទៀតលោកអះអាងថាលោកស្វាគមន៍ឲ្យសហរដ្ឋអាមេរិករឹបអូសទ្រព្យសម្បត្តិប្រសិនបើរកឃើញថាមន្ត្រីរបស់លោកមានទ្រព្យសម្បត្តិដំកល់នៅសហរដ្ឋអាមេរិកព្រោះលោកជឿជាក់ថានោះជាទ្រព្យសម្បត្តិបានមកពីអំពើពុករលួយក្រៅពីនេះលោកស្នើឲ្យប្រជាពលរដ្ឋទាំងអស់កុំឲ្យមានការព្រួយបារម្ភអំពីរឿងច្បាប់ដាក់ទណ្ឌកម្មនេះពីព្រោះច្បាប់នេះធ្វើឡើងសំដៅលើក្រុមមន្ត្រីរបស់លោកប៉ុណ្ណោះមិនមែនសំដៅលើប្រទេសកម្ពុជាទាំងមូលឡើយអញ្ចឹងប្រជាជនខ្មែរ16លានអ្នកមានប៉ះឯណាប៉ះមានឯប៉ះស្អោះហ្នឹងហើយមិនក៏ភ័យម៉ែហ៊ីវីវរឲ្យគេដាក់ធ្វើច្បាប់ហ្នឹងវីវរឲ្យហើយបើដាក់ចំខ្ញុំហើយដាក់មកហើយសុំរឹបអូសទៅថាទ្រព្យសម្បត្តិកាន់តែពូជម្បោរបស់ហ៊ុនសែនទៅកូលហ៊ុនមានជាង2000លានដុល្លារខ្ញុំអំពាវនាវឲ្យអាមេរិកមិនចាំបាច់និយាយច្រើនកុំចាំបាច់ច្បាប់ចេញអីដកហូតពីឥឡូវទៅលោកថ្លែងបែបនេះនៅក្នុងពេលលោកចុះទៅពិនិត្យការដ្ឋានសាងសង់ពហុកីឡាដ្ឋានជាតិដែលគេឲ្យឈ្មោះថាមរតកដីជួរនៅថ្ងៃទី29កក្កដានេះសុំបើកវងក្រចកបន្តិចថាពហុកីឡាដ្ឋាននេះអ្វីត្បិតតែមានឈ្មោះថាជាមរតកដីជួរមែនបើតាមការប្រកាសរបស់លោកហ៊ុនសែនវាជាគម្រោងរបស់ចិនទេហើយក៏ស្ថិតក្នុងភាពមិនច្បាស់ដែរថាតើជាលួយជំនួយឬក៏ជាកម្ចីឲ្យពិតប្រាកដព្រោះរបបក្រុងភ្នំពេញបានលាក់បាំងព័ត៌មានអំពីគម្រោងដែលមានតម្លៃរាប់រយលានដុល្លារនេះលោកហ៊ុនសែនបានចុះទៅពិនិត្យការសាងសង់នេះជាមួយក្រុមមន្ត្រីរបស់លោកនិងឯកអគ្គរដ្ឋទូតចិនប្រចាំកម្ពុជាលោកវ៉ាងវិនធានទំនងដែលសារតែលោកទៅជាមួយតំណាងប្រទេសជាខ្នងបងឯងបែបនេះហើយទើបបានជាលោកហាក់រៀបរឹកឡើងចាងបន្តិចដោយថ្លែងពន្យុអាមេរិកឲ្យដាក់ទណ្ឌកម្មរបបរបស់លោកសារចុះសារឡើងក៏ប៉ុន្តែលោកហាក់បញ្ចេញរឹតតែពីដំបូងប៉ុណ្ណោះបន្តិចក្រោយមក
ត្រាប់តែលោកបានបង្ហាញក្តីសង្ឃឹមថាសហរដ្ឋអាមេរិកនឹងមិនដាក់ទណ្ឌកម្មលោកនិងមន្ត្រីក្រោមអវ៉ាតនោះឡើយដើម្បីកុំឲ្យល្អកកដល់ទំនាក់ទំនងរវាងប្រទេសទាំងពីរអាយគេនិយាយគ្នាច្បាប់វាចេញមកកនកាយយើងកនកាយអញ្ចឹងបាទលោកហ៊ុនសែនថ្នាក់ដល់ភីនាំគ្រឿងថ្នាក់ដល់ឈឺដាក់អុកស៊ីហ្សែនចាំតែប៉ុន្តែហ៊ុនសែននៅទៅអាមេរិកទោះបីជាអាមេរិកមិនឲ្យហ៊ុនសែនចូលហ៊ុនសែនចូលញូវយ៉កញូវយ៉កគឺជាបូរីអង្គការសហប្រជាជាតិប៉ុន្តែខ្ញុំជឿថារដ្ឋបាលលោកត្រាំលោកមិនល្ងងដល់ថ្នាក់រុញកម្ពុជាដែលមានទំនាក់ទំនងការទូតចេញពីដៃរបស់ខ្លួនទេច្បាប់ប្រជាធិបតេយ្យកម្ពុជាឆ្នាំ2019ឬ HR 526កំពុងស្ថិតក្នុងដៃព្រឹទ្ធសភាអាមេរិកបន្ទាប់ពីរដ្ឋសភាបានអនុម័តដោយគាំទ្រទាំងស្រុងកាលពីពាក់កណ្ដាលខែកក្កដានេះពិតដូចបរោះខ្លាំងខាងប្រាអំពើហឹង្សារូបនេះលើកឡើងមែនច្បាប់នេះមានគោលបំណងដាក់ទណ្ឌកម្មរូបលោកនិងមន្ត្រីក្រក្រមួយចំនួនទៀតដែលបានជួលដៃក្នុងការបំផ្លាញប្រជាធិបតេយ្យនិងរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនៅកម្ពុជាមិនមែនសម្ដៅលើប្រជាជាតិខ្មែរទាំងមូលនោះឡើយប្រសិនបើច្បាប់នេះចូលជាធរមាននោះសហរដ្ឋអាមេរិកនឹងបង្កកទ្រព្យសម្បត្តិមន្ត្រីក្រក្រមួយចំនួននៃរបបក្រុងភ្នំពេញក្នុងនោះក៏រួមមានទាំងរបស់លោកហ៊ុនសែនផងក្នុងករណីពួកគេមានទ្រព្យសម្បត្តិនៅសហរដ្ឋអាមេរិកបន្ថែមពីលើនេះសហរដ្ឋអាមេរិកនឹងមិនផ្ដល់ទិដ្ឋាការដល់ក្រុមមេដឹកនាំរបបនេះឲ្យជន់ទឹកដីអាមេរិកឡើយលើកលែងតែពួកគេទៅប្រជុំនៅអង្គការសហប្រជាជាតិនៅឯបូរីញូវយ៉កអ្នកវិភាគនយោបាយលោកកឹមសុខថ្លែងថាសហរដ្ឋអាមេរិកនឹងមិនបដូរជំហររបស់ខ្លួនក្នុងការបង្កើតច្បាប់ដាក់ទណ្ឌកម្មរបបក្រុងភ្នំពេញឡើយដរាបណារបបនេះមិនស្ដារស្ថានភាពស្រុកទីឡើងវិញទេនោះលោកជឿជាក់ថាក្រមមេដឹកនាំរបបក្រុងភ្នំពេញប្រកាសជាព្រួយបារម្ភរឿងច្បាប់ដាក់ទណ្ឌកម្មនេះក៏ប៉ុន្តែដោយសារជ្រុលក្បាលក្រពើទៅហើយទើបលោកហ៊ុនសែនខំបញ្ចេញរឹកខែងរ៉ែងដាក់សហរដ្ឋអាមេរិកបែបនេះលោកហ៊ុនសែនបារម្ភខ្លាំងណាស់មិនបារម្ភទេក៏ប៉ុន្តែគាត់គ្មានអ្វីនិយាយក្រៅតែពីប៉ុណ្ណឹងពីព្រោះគាត់ជ្រុលផ្លូវធ្វើជាអ្នកខ្លាំងប្រឆាំងទៅនឹងសហគមន៍អន្តរជាតិលោកសេរីដោយប្រើវិធីខុបខិតសម្ងាត់ជាមួយចិនក្នុងការយកកម្លាំងកងទ័ពចិននិងអាវុធចិនមកពង្រឹងអំណាចរបស់ខ្លួនអ្នកវិភាគរូបនេះជឿថាចាថងហ្នឹងហើយបងប្អូនដែលខ្ញុំបានដាក់ចំណងជើងថាជម្រាបសួរម្ដងទៀតថ្ងៃនេះថ្ងៃទី29ជាខួបកំណើតចៅប្លន់ស្លឹកឆ្នោតចៅបោកស្លឹកឆ្នោតចៅបោកការបោះឆ្នោតដែរឥឡូវជាថ្ងៃខួបកំណើតដូច្នេះធ្វើឲ្យហ៊ុនសែននិយាយចាញ់បន្តិចនិយាយចាញ់ដូចមនុស្សយើងកាលណាឡាស់ស្អីគឺថាវាពិបាកអញ្ចឹងដូចគេខំអួតគេខំធ្វើមិនភ័យមិនខ្លាចប៉ុន្តែទន្ទឹមនឹងគាត់និយាយហ្នឹងអាកូននៃហ្នឹងគឺថាប្រហែលជាវារោប៉ុណ្ងរកុលអាស័យអីຕົកហើយទាំងហ្នឹងវាអត់ខ្វល់ពីរឿងឪឲ្យវាទេតែធ្វើឲ្យវាអស់អាលត់អាលាយទ្រព្យសម្បត្តិវាមិនខ្វល់ទេអាឪក្រៅខោឡើងឃើញតាហ៊ុនម៉ាណីហ៊ុនម៉ាណិតអីមិនដឹងទេបើតាហ៊ុនម៉ាណែតវាអត់ខ្វល់ទេអញ្ចឹងក្រុមចំណងជើងថាហ៊ុនសែនជាបរោះខ្លាំងហ៊ុនសែនហ្នឹងបានដូចថារួមរូបរួមខ្ញុំនិយាយខ្លួនឯងឆាកជីវិតបរោះខ្លាំងហ៊ុនសែនរួមដៃជាមួយចិននឹងរលាយដោយអំបលត្រូវទឹកចឹងបងប្អូនគឺអត់ខុសទេពាក្យលោកកឹមសុខនិយាយមិញហ្នឹងអត់ខុសទេគឺហ៊ុនសែនខុបខិតជាមួយចិនគឺរលាយដោយអំបលត្រូវទឹកអត់ខុសទេពេលនេះនឹងរលាយក្នុងពេលឆាប់ឆាប់នេះបងប្អូនចង់ចាំទាំងអស់គ្នាថាអ្វីដែលហ៊ុនសែននិយាយគឺគ្មានការពិតទាំងអស់ហ៊ុនសែនដឹងច្បាស់ណាស់ថាខែ8នឹងហ៊ុនសែនត្រូវរលាយទាំងអស់ណាត្រូវរលាយទាំងចិនទាំងហ៊ុនសែនរលាយដោយអំបលត្រូវទឹកអញ្ចឹងដូច្នេះគេចាប់ដៃគ្នាត្រូវហើយបងប្អូនខ្មែរយើងក៏ធ្វើកិច្ចការល្អត្រឹមត្រូវបានតស៊ូដើម្បីបន្តដំណើរទៅទៀមទាយកលទ្ធិជាតិតៃអញ្ចឹងបងប្អូនគ្រាន់តែចង់ស្ដាប់សាររបស់រ៉ូសាត់បងប្អូនដឹងហើយណាសាររ៉ូសាត់គឺថាជប៉ុនគេអញ្ជើញខាងគណៈបកឃើញគេអញ្ជើញខាងដូចថាយុវវ័យអានញ្ញានយោបាយវ័យក្មេងអញ្ចឹងដែលប្រៀបកលគេចង់តាំងខ្លួនថាគេជានយោបាយវ័យក្មេងទៅគេចង់ប្រៀបខ្លួនគេដូចរ៉ូសាត់អីអញ្ចឹងប៉ុន្តែមិនមែនទេដូចប្រៀបកលគឺនយោបាយមិនគេហៅថាមិនមែនវ័យក្មេងវ័យខ្ចីអីហ្នឹងទេគឺវ័យពុកហ្នឹងវ័យពុកអញ្ចឹងណា
គេអញ្ជើញទទួលស្គាល់ថាខ្លួនឯងបញ្ជូនវ័យគឺជាជួបបញ្ជូនខាងប៉ CPP ហ្នឹង3នាក់ហើយខាងប៉កាន់អំណាច2នាក់ទទួលស្គាល់ថាប៉កាន់អំណាចហ្នឹងគឺប៉នៃច្រឡំប៉ប្រឆាំងប៉ប្រឆាំងខាងប៉សង្គ្រោះជាតិហ្នឹងគឺ2នាក់ប៉កាន់អំណាច3នាក់អញ្ចឹងខ្លួនឯងនឹងទទួលស្គាល់ចាសួស្ដីក្មួយសាឡុនឈិតចាសុខសប្បាយក្មួយដូចថានីមិញហើយខ្លួនឯងទទួលស្គាល់ថាបពជាបពសង្គ្រោះជាតិគឺនៅមាននៅមានបពសង្គ្រោះជាតិការរំលាយបពសង្គ្រោះជាតិរំលាយបានតែត្រឹមក្រដាស់ដោយអាយកក្រដាស់មកប្តឹងលោកប្រធានសំរងស៊ីអញ្ចឹងគឺក្រដាស់អត់ប្រយោជន៍ក្រដាស់កេតអាចស្មាតោសអញ្ចឹងចាសណាដល់អញ្ចឹងហើយបងប្អូនត្រូវយល់ត្រូវដឹងថាប្រទេសណាក៏គេទទួលស្គាល់បពប្រឆាំងដែរដល់បពប្រឆាំងវាត្រូវមានពហុបកណានីតិលទ្ធិប្រជាធិបតេយ្យវាត្រូវមានពហុបកទៅបានគេហៅថាលទ្ធិប្រជាធិបតេយ្យគឺសេរីពហុបកត្រូវមានបពប្រឆាំងហើយខ្លួនឯងទទួលស្គាល់ខ្លួនឯងអត់ទាំងដឹងខ្យល់អីអញ្ចឹងបើខ្លួនឯងមិនទទួលស្គាល់បពប្រឆាំងហេតុអីខ្លួនឯងបញ្ជូនដឹកយុវជនបពប្រឆាំងឲ្យទៅប្រទេសជប៉ុនដូចទៅរ៉ូសាត់អញ្ចឹងហើយទៅដល់ប្រទេសគេនិយាយដើមតែដើរតែនិយាយដើមគេមាត់ហ៊ុនសែនហ្នឹងបងប្អូនខ្ញុំថាហ៊ុនសែនហ្នឹងជាមនុស្សមាត់កថាទៅណាគឺចង់ឈឺចង់ដាច់ខ្យល់ក៏ហ៊ុនសែននៅតែប្រើមាត់កថាហ្នឹងណាចាំមើលខ្ញុំឲ្យស្ដាប់ពាក្យគាត់និយាយដើមអឺរ៉ុបវិញណាបងប្អូនណាចាញ់ទីមួយគឺបាទទីការចូលរួមគ្រប់ទូហោពពាត់ជាពិសេសប្រជាពលរដ្ឋមានតួនាទីសំខាន់ណាស់អនាម័យនៅក្នុងប្រទេសគឺត្រូវគួរឲ្យបានល្អកុំឲ្យគេត្រឡប់ទៅវិញនៅប្រទេសខ្លះត្រឡប់ទៅវិញយើងក៏និយាយពីប្រទេសនោះដែរថាអូប្រទេសនេះត្រាប់កន្ទុយបរិយច្រើនណាស់ខ្ញុំនិយាយតែប៉ុណ្្នឹងដឹងហើយថាប្រទេសណានៅអឺរ៉ុបដែលមានកន្ទុយបរិយបោះតាមផ្លូវច្រើនជាងគេប្រទេសនៅអឺរ៉ុបតែម្ដងបោះកន្ទុយបរិយច្រើនជាងគេបងប្អូនហើយទៅប្រទេសណាខ្លះមិញលើកតម្កើងទៅដល់ដាក់នៃជាតែខ្ញុំមិនចេញឈ្មោះប្រទេសទេតែជាមួយប្រព័ន្ធខ្ញុំនិយាយហើយណាខ្លួនចិត្តស័ក្តិតែគឺមិនមែនក្នុងវេទិកាចំហខ្ញុំនិយាយមានកន្លែងមួយគាត់ទៅឈប់ឡានមកផ្លែទៅខ្ញុំរត់ជុំវិញឡានខ្ញុំ7កទុយបរិយដល់កោមកដើររត់ទៅបរិយចូលរើសយកមកទៀតណាខ្ញុំជូនខ្ញុំដាក់សម្រាប់នៅកំពង់សោមហើយចិត្តស្រាក់ស្រាច់ផងចិត្តស្រាក់ស្រាច់ផង7កទុយបរិយចិត្តវាងស្ដាច់នៅណាប្រទេសអង់គ្លេសឬប្រទេសថៃយើងការទទួលខុសត្រូវរបស់យើងនៅទីនេះអរគុណខ្លួនត្រូវធ្វើឲ្យបានច្បាស់សូមស្ដីនេះតែត្រូវដឹងថាឆ្នាំ2000ស្ដាប់គាត់ខាងមុខនឹងមានថ្នាក់ដឹកនាំនៃបណ្ដាប្រទេសរហូតទៅដល់40ប្លាយជិត40អរុប28អាទិដូច39ទៅអស់មួយនោះមកតំណាងអង្គការអរុបប្រធានសង្គមប្រសាអរុបបោប្រធានក្រុមប្រសាអរុបដែលជាមួយថាតនឹងប្រធានគណៈកម្មការអរុបជាសមាជិកទីនៃអង្គប្រជុំរបស់យើងប្រទេសនៅអរុបអាចមកតែមុនខ្ញុំទៅពលិជនអស់កាលពីថ្ងៃសុខប្រាប់វ៉ាក់ស៊ីហើយថាតើៀបចំចំណត់យន្តហោះព្រោះមានដឹកនាំនៅអឺរ៉ុបនិងមានដឹកនាំនៅអាស៊ីមួយចំនួនគេមកយន្តហោះផ្ទាល់របស់គេត្រូវមានកន្លែងចតឲ្យបានត្រឹមត្រូវកន្លែងខ្ញុំមកស្ដាប់ត្រង់កន្លែងគាត់និយាយដើមអឺរ៉ុបមិញគាត់សរសើរ
Donald Trump hay mình quạt than chứ quạt than bật tê bật man bật tê sam sai sập bật man bật tê nước đào là pi pon một thầy chẳng á hồn sai nơi hồn sai rồi bật thô tư à lời ni nâng mình chăm mạch ta là pi pon một thầy nâng tê thầm pi pon đậm buồn trong cái tôi ni nè cứ hồn sai trừ hai trừ sầm trừ ត្រូវថាត្រូវគ្រប់ច្រកតែម្ដងលាយដោយអំបិលត្រូវទឹកចឹងអត់ខុសទេដល់ខ្ញុំនិយាយមិនភ្នាល់គ្នាខ្ញុំមិនភ្នាល់ទេសន្យាមើលថាតើខ្នុងខែ9នេះចុងឆ្នាំ2019នេះតើហ៊ុនសែននឹងរលាយដោយអំបិលត្រូវទឹកដោយខ្ញុំថាឬអត់គឺថាគឺរលាយដោយអំបិលត្រូវទឹកនឹងអត់ខុសទេបងប្អូនរងចាំមើលទៅឥឡូវនេះណាគ្រប់ប្រទេសដែលគាត់ថានឹងគេមិនទៅដល់ខែណាខែណីខែ2020ហ្នឹងទេគាត់ដឹងច្បាស់ថាគ្រប់ទាំងប្រមាណប្រទេសន
ៅជប៉ុនទៅជប៉ុននៅកន្លែងយើងធ្វើបង្ហាញឲ្យក្រសួងការបរទេសជប៉ុនឲ្យគ្រប់ទាំងក្រសួងជប៉ុនទាំងអស់ថ្នាក់លើធំៗឲ្យទាំងអស់ឲ្យគេឃើញនៅសន្ទុះថាហ៊ុនសែនមិនស្គាល់លទ្ធិប្រជាធិបតេយ្យពិតប្រាកដទេហ៊ុនសែនជាអ្នកបំផ្លាញលទ្ធិប្រជាធិបតេយ្យពិតប្រាកដហ៊ុនសែនជាអ្នកបំផ្លាញសិទ្ធិសញ្ញា23តុលា1991សំខាន់ណាស់បងប្អូនពួកយើងទៅពីអាមេរិកក៏ច្រើនដែរចាយើងខ្ញុំបដិញ្ញាថានឹងទៅហើយបងប្អូនទោះបីខ្វះខាតយ៉ាងម៉េចក៏ខ្ញុំត្រូវតែបដិញ្ញាទៅមកវិញយ៉ាងគិតទៀតអញ្ចឹងត្រូវមានបងប្អូនយើងជាច្រើនសកម្មនារីប្រធាននារីខ្ញុំដូចជាកំហ៊ុនតិតដូចជាអនុប្រធានស៊ូស៊ីដូចជាប្អូនលីនដាដូចជាប្អូនលីណាដូចជាលោកប្រធានអង្គរដ្ឋីហើយយើងមានគ្នាមានតទៀតដោយមិនទាន់ថាអស់ឈ្មោះទេប៉ុន្តែយើងរួមដើម្បីលើកស្ទួយនៅយុវជននៅជប៉ុនដូចជាក្មួយហៃបាណាអញ្ចឹងហើយយើងទាំងអស់គ្នារួបរួមគ្នាគឺរួបរួមគ្នាធ្វើដំណើរឲ្យបានគោលដៅនៅខែ8ថ្ងៃទី12ពេលដែលយើងធ្វើបដកម្មហ្នឹងហ៊ុនសែនក៏ត្រូវទទួលរងសម្ពាធដែរណាបងប្អូនចាំមើលទៅខែ8ខែក្រោយនេះថ្ងៃទី12ហ្នឹងបងប្អូនចាំមើលមិនមែនហ៊ុនសែននិយាយ2020 2010 2030អីទេគឺគ្មានពេលដល់វេលានោះទេទីរណកម្មហ៊ុនសែនត្រូវវិនិច្ឆ័យនិងរលាយដោយអំបិលត្រូវទឹកកមួនត្រូវថ្ងៃអញ្ចឹងគឺថាខົບខិតជាមួយចិនបំផ្លាញយ៉ាងម៉េចខ្លះចិនមិនមែនបំផ្លាញតែហ៊ុនសែនចិនមិនមែនហ៊ុនបំផ្លាញតែខ្មែរគឺចិនធ្វើឲ្យកលយុគពេញពិភពលោកឲ្យគេជាដែនសមុទ្រទាំងអស់គេរងទុកដោយសារតែពួកចិនដូច្នេះអាមេរិកកាំងគេស្គាល់ច្បាស់ហើយកុំលើកជើងតាត្រាំតាត្រាំគាត់យុទ្ធធម៌ណាគាត់នឹងឲ្យហ៊ុនសែនធ្វើម៉េចហ៊ុនសែនត្រូវធ្វើអញ្ចឹងទៅសួស្តីបងប្អូនមីសែលចា៎ហើយពេលអញ្ចឹងគឺថាគាត់ដឹងគាត់យល់ហើយគាត់ដឹងទាំងអស់ហ៊ុនសែនយកមកនិយាយហ្នឹងគាត់ដឹងថាអញត្រូវទទួលអីខ្លះក្នុងខែ8ថ្ងៃទី12ចាំមើលសភាពការតើហ៊ុនសែនសេយេសឬណូណាតើហ៊ុនសែនទទួលលុតជង្គង់អត់តើហ៊ុនសែនចង់រលាយជាមួយចិនដោយកមុនត្រូវទឹកដោយអំបលត្រូវទឹកកមុនត្រូវថ្ងៃដែរឬអត់គឺមានសកម្មភាពធ្ងន់ធ្ងរណាស់បងប្អូនហ៊ុនសែនមិនអាចងើបរួចទេ5ចំណុចណាទី1ដោះលែងលោកកឹមសុខាដោយគ្មានលក្ខខណ្ឌណាទី2ដោះលែងមន្ត្រីសង្គ្រោះជាតិ110ប្រមាណអ្នកដែលនៅសល់110ប្រមាណអ្នកដែលហ៊ុនសែនទិញបានឲ្យគេយកទៅចោះនៅតែអ្នកដែលអត់ទិញបានហ្នឹងគឺដោះលែងឲ្យមានសិទ្ធិសេរីធ្វើនយោបាយអញ្ចឹងណាទី3ទម្លាក់ចោលការចោលប្រច័ណ្ឌការចោលប្រក័ណ្ឌគណៈបកសង្គ្រោះជាតិហ្នឹងគឺត្រូវទម្លាក់ចោលឲ្យអស់ឲ្យមន្ត្រីឲ្យសង្គ្រោះជាតិហ្នឹងមានដំណើរការឡើងវិញឲ្យរលូនណាទី4បោះទទួលស្គាល់នៅមេឃុំចៅសង្កាត់ទាំង5007អ្នកបកគលតំណែងឲ្យគេសងអ្វីដែលគេបាត់បង់នឹងតាំងពីយើងផ្លន់របស់គេតាំងពីយើងដេញគេឲ្យគេប្រត់ប្រាស់កូនចៅតាំងពីគេបាត់បង់អីសងគេអស់ឡើងវិញទី5គឺហ៊ុនសែនជិះមិនរួចពីបង្កើតឲ្យមានការបោះឆ្នោតសភាប្រតិភិណាហើយអន្តរជាតិគេទៅតាំងប្រមាណប្រទេសដែលហ៊ុនសែននិយាយហ្នឹងតាំងប្រមាណទាំងអស់ហ្នឹងគេគឺគេសរុបគ្នាគេប្រជុំគ្នាគេត្រូវតែទៅ
คนแซนกับไพ่บองปองกับไพ่ท้าวจำฉบับแผ่มอญไพ่ผมวยโจดาวตัดรำฉบับนั่งเกี่ยวปลาเจี๊ยจะฉบับนั่งเกี่ยวเตียงยอมมาปลาบัดได้บองปองคือตู้เตยแต่งออกเกสรบฉบับนั่งไอ้คนแซนออกจะรอไอ้ยังจังกวาดมันยัยแต่มาไงนั่งเต้นกวาดมันยัยแต่มาไปนั่งเต้นกวาดยัยแต่ดำใบกำลาจัดกวาดบองปองนะดำใบกำลาจัดกวาดนั่งดำใบไอ้กวาดนักเคยท่าบำนักนั่งอันเนี่ยต่อสู้มาปนังไฮมนังอันบัดบังทำนายยำนายอันนังเตอร์อันเธอล่วงลมจัดครัวไอแต่กาปัดอันเลี้ยโดยบอลเตอร์ตั้งยังคนไซน์อัดเมียนไซซอลต่อเตี๋ยเต้ประคมคนไซน์บ้านบ่มพลายบ่มพลายประเทศจีไทยสำลับประจีเรียครัวไอให้เทเวบ้าประจีเรียครัวไอรงตกคลายซาเราโคตรมาดาวเปลี่ยนนี่ยังขยมส่งปรับเอาบองโฟนแต่ออกนี้เอาเยอะท่าปีค่ายบ่มใบนี่เตอร์บองโฟนนังบ้านทำนังละอจีเรียงละโคตรข้อที่มุ้ยสำคัญบำพัดในแหล่งอเมริกาตามนานคือชเนสมัดชุงสมัดริมนะปืออเมริกาเคยเกดังท่าจันคบขัดจมวยฮอนไซน์ไปไปน่ะฮอนไซน์คบขัดจมวยจันไปไปน่ะตาทเวชุงสมัดริมทเวไอดำใบไอจังเกทเวเกมือเกเมือสันตุท่าตาทเวนั่งเกียขนาดไอนะเกเมือตามนานท่าชุงสมัดนั่งฮอนไซน์คบขัดทเวจีขนาดไอฮอนไซน์อัดมีนลอยซองจันวิ่งเตะจันกูอัดมีนบานฮอนไซน์มาเรียลได้จันหนึ่งฮอนไซน์เราเลี้ยโดยขณีเราเลี้ยโดยบอลเราตักโดยขณีอย่างจังขยมขวัญนะปรับไอ้ดังเอาบองโอนโกนขมวยแตงอมีนกำลังจัดนะเอาบองโอนแตงอกลมเพย์กลมซัวท่าทั้งไงหน้าโลกประเทศบานเมียเยอะทั้งไงหน้าโลกประเทศเมาทั้งไงหน้าเชยเมาคือทั้งไงแต่เจอเตอร์นั่นคือปัดได้คายผมบัวนั่นคือเจ้าสไนค์คายบองปอนรงจำมือรัตพาวรบคนแซนคือคายผมใบนั่งไงนะเกินหนึ่งดักเตอร์ครุบแต่คนแซนหายเลยมั้งเนี่ยกวนกวนเมียนแต่ประมาณปีปอนเรียนเลยนั่งอ่ะเอาหาปีปอนเรียนนั่งถ้าจังกรอบภายในเรียนกรอบภายในเต้ต่ออ่าปีปอนเรียนนั่งเรียนกรอบภายในเบอร์คนแซนเหมือนลดจะกงประตูพรำจำหน่อยนั่งเต้เรียนกรอบภายในแต่อ่ะจังอ่ะโดยใช้เตอร์นะก็อารวยได้เกิดตกออกกะเอาคายใบนั่งดาวคายบัวมาคายนะไทยบําใบเกตกอ้ายบ่ฮอนไซน์มีกำหนดทาខ្លួនឯងជាជើងខ្លាំងមែនគឺខ្លោចគឺត្រូវខ្លោចខ្លោចតិចទៅជាខ្ជុងមិនខ្លោចធម្មតាទេខ្លោចទៅជាខ្ជុងខ្ជុងនឹងខ្ជុងតិចយកតែម្ដងណាហើយល្អដែរដែលបានខົບខិតជាមួយជនទុច្ចរិតដែលមកបំផ្លិចបំផ្លាញប្រទេសជាតិខ្លួនឯងគិតថាខ្លួនឯងនឹងធ្វើបានកំត្រាងរងរឿងហើយដល់ឥឡូវនេះហ៊ុនសែនមើលទៅតើសកម្មភាពដែលហ៊ុនសែនធ្វើអាក្រក់ត្រូវទទួលផលអាក្រក់មកវិញហើយហ៊ុនសែនខំប្លន់រិះបានមកត្រូវចិននឹងយួនអស់ហេហេហេអូចឹងហ្នឹងហើយណាហ៊ុនសែនខុកខិតទីបំផុតទៅគេថាមនុស្សហ៎ស្អីគេថាភ្នំអានយកប្រពន្ធពីរដូចលីភ្នំភ្លើងហ៊ុនសែនគេតាំងខ្លួនថាគេនឹងមានអំណាចធំហ៎គេយកប្រពន្ធពីរហ្មងគេយកប្រពន្ធពីរឥឡូវនឹងคลายទៅជាលីភ្នំភ្លើងហើយណាដំបូងគេគិតថាយួនអស្ចារ្យជួយគេ7មករាយួនដោះហើយគេគិតថាចិនមានលុយច្រើនទិញមានលុយច្រើនឲ្យអញខ្ចីអញ្ចឹងហើយអញលេងទាំងពីរណាអញយកទាំងពីរបានអញ្ចឹងដល់ពេលយកទាំងពីរដល់ពេលអាសានហើយគ្មានអ្នកណាមួយធ្វើបានសេចក្តីសុខទេដែលមនុស្សលោភលន់ដូចហ៊ុនសែននឹងនោះគឺអត់រកសេចក្តីសុខអត់ឃើញទេហ៊ុនសែនសម្លាប់អ្នកស្នេហាជាតិយើងច្រើនណាស់ប៉ុន្តែអ្នកស្នេហាជាតិនៅតែមានបន្តដើម្បីទៀមទាយកលទ្ធិជាធិបតីពិតប្រាកដហើយនឹងសងនៅការបាត់បង់ដែលអ្នកស្នេហាជាតិទាំងប្រមាណរូបដែលហ៊ុនសែនសម្លាប់នឹងគឺយើងនឹងប៉ះប៉ិនសងឲ្យបានស្កប់ចិត្តពីព្រោះថាកម្លាំងសាមគ្គីរបស់ខ្មែរមិនថាក្មេងមិនថាចាស់ទេណាទោះបីចំណាស់ណាដូចជាចំណាស់ខ្ញុំហើយនៅខំប្រឹងអង្គុយនៅខំប្រឹងដើម្បីអីគឺដើម្បីមិនឲ្យហ៊ុនសែនបំផ្លាញលទ្ធិជាតិតបតៃឯនេះចំណាយខ្ញុំចាស់ចុះតម្រាំតែជុំវិញប្រទេសជុំវិញប្រទេសដែលគេថែរក្សាលទ្ធិជាធិបតេយ្យដែលគេមិនអោយពួកកុម្មុយនីសមកយាយីជន់ឈ្លីបាននឹងតើអ្នកណាគេសុកចិត្តឥឡូវគេរួមគ្នាទាំងអស់ហើយគេនឹងចុះទៅហ៊ុនសែនបាច់ហៅគេនឹងចុះតើគេនឹងចុះហ៊ុនសែននឹងធ្វើយ៉ាងម៉េចអញ្ចឹងបងប្អូនកុំជឿសម្ដីហ៊ុនសែនសម្ដីហ៊ុនសែនគឺអាលុតអាលាយគឺអត់មានប្រយោជន៍ទេហើយអន្តរជាតិគេថាគ្រប់ប្រទេសគេថាហ៊ុនសែនមិនមែនដឹកនាំដោយ
ลัทธิประชาธิปไตยเต้คือคนไทยคนสายมวยก็เขียนเนี่ยรมเลียประชาธิปไตยตีมวยกับฮอกทั้งคนยังไงคบขัดหนังชั้นบังกอชุงสมัดชุงสมัดนั่งบังกอจีจราจรนั่งยมใหญ่แต่ปนังบองปอนดังจราจรนั่งเมียนชราหน้าปลัวไอ้อเมริกันเกดังตีไปรมเลียปะสังกูจีดสู้ทับปะรมเลียปะสังกูจีดได้หายไอ้ก่อนเลยเนี่ยคนไซน์ปะจูนเราจัดเอาแต่จะปนนั่งนะหายไอ้กูคนไซน์ปะจูนข้างมันไตรโดยทางมันไตรโดยทางในเนี่ยไวขมังข้างเนี่ยในโยบายปะประชังปะประชังคือปะสังกูจีดชกวดได้ไอ้บ่ชกวดเราละปนังไอ้ยังยาวละอ้อยังก้มปะจูนเราจัดเตอร์ให้ก้มปรับทางเราจัดนังในขนมปะประชังโดยใช้ปะประชังเราจัดในขนมปะประชังปะประชังในรูเขียนในคนสายดาลกลมติดเกลมเลียเกเถื่อเถื่อเราเลียติดตีครูนไอ้เถื่อเมียนพ่อตั้งแต่ก็เกิดเฟอร์ไอ้สัตว์เมียนพ่อตั้งคนสายมันอายบ่มบัดมันบัดมันอายบ่มบัดมันบัดพ่อตาพ่อตั้งบานเต้โดยใช้จำนักได้คนสายตรจบก่อนไปนี่คือท่าหรือเลียโดยบาร์ตรตึกโดยเขียมทานจังบองปอนจำตกจำนองเจิงมวยนี่คือจำนองเจิงจังกรอยบองคนสายคือตรหรือเลียโดยบาร์ตรตึกจำมวยยวนจำมวยชั้นให้หนังคนสายนั่นคือตรไตหรือเลียโดยบาร์ตรตึกจังจ้ากรอนไตเยิ้งดังเทวไว้ก็เกมเคยเทวไว้ก็เกมเคยเคยเจาะสไลน์หนังอ่ะให้กัดเชิงเมานั่งอ่ะมันนั่งทารอปะโทปะแทงไอพองได้กัดเชิงเมาเฟื่อวีดีโอนั่งขยมมือได้กูไอสอกสไตล์ได้นะกูนัดรูปเพียบกัดน่ะให้ไปกัดยัยในขนมอ่ะซีสไรมันกัดท่าได้เงาแต่ทรัมเหม็นเฟื่อแต่ปะได้แต่ปะได้กัดอัดเธอปะได้ปะได้แม่นขยมโยเปียนั่งท่าคนสั้นยัยนั่งเตยประมาณนั่งเตยเหม็นเต็นโดยใช้คนสั้นเตยกลมปะได้ปะได้จมูกโดยกัดพองนะกวาดอัดประเดี๋ยวนะคนสายเตาแต่อัดประเดี๋ยวได้ต่อทรัมจังเอาประเดี๋ยวขมายคลายเชียร์ละทิเชียร์เถิดไปเปิดประกอบคลายเตาเชียร์เนี่ยดักน้อมดอยกรุบกรองกราวมรบอบละทิเชียร์เถิดประเดี๋ยวเปิดประกอบคือเมียนสไรผูกปะจังคนสายเถิดเทือตามเปียนั่งนะคนสายเถิดเทือตามแต่ทรัมแต่กวาดมันเทือไอประเดี๋ยวได้นั่งกวาดอัดประเดี๋ยวได้เลยคือกอดอัดประเด็นประเด็นเลยกอดเอาฮอนไซน์เทอร์ตามหลักทิพย์เชียร์ถับไตเปิดประกาศฮอนไซน์ตรอร์สตาร์หลักทิพย์เชียร์ถับไตเปิดประกาศฮอนไซน์ตรอเธออย่างไม่ใช่ไหมยำสัวปนังยำเย้นี่ยำอัดมีนสอบฮอนไซน์จังสำหรับฮอนไซน์โดยกอดท่าโอ้ยขวัญเมาคายปลาคายใบคายบุญคายไอ้เลยเมาอังจับจองชมแย่เปียจับจองอัดมีเนี่ยได้เชียงมันยังเลิกอรู้ใจได้เชียงมันยังมือก่อนก็ยังได้มวยทะเลเจ้าต้องว่ามาเลิกมันแต่ยังขยมมันนัดตะเวนเต้ช่างน่ะไว้ได้ขยมมันนัดทนแสนคือตรายใจมาสนาตรายใจหนี้ยีตรายใจมาเรียนสูตรปีเรื่องสนาละที่เชียร์ทับไตเชียร์มวยขมายหนังขมายคือเชียร์มวยโลกประเทศสามแดงซีนั่งโลกกรรมสักห้าโดยชนะเชียร์ดำโบงนั่งคายปมใบนั่งหุ่นสายตรายนักเลงโลกกรรมสักห้าโดยขมิ้นแหลกขั้นกรุบเอาไว้เอาไว้ได้ขยมหนี้ยีมันตรำจำนัดเฟอร์ตามแต่ชามเตอร์อัดเข้าเต้กลมเอาไอเวรโรเลียโดยบอลตรายตักโดยเช่นฉันนั่นคือถัดเตยเราเลี้ยโดยบาร์เตยตักดอยซาแต่คนสายนั่งได้ให้พวกคบขัดจมวยคณีเวียเตยต่างไปเวียเตยต่างสกอลมองปอนเตยจังจำต่างคณีท่าเอาไว้แต่ยังรงจำคือยังรงจำไปนั่งไงเอาไว้แต่ยังรงจำยังรงจำไปนั่งไปนั่งให้ได้ไปคนสายยัยแรงจังดังยัยแรงจังติดเชื้อทาขนมระยะเปลือยในการนำนาเชียงสามสิบชนะหมดดิลูกคนสายหนึ่งมนตรีแกระดุเตยทิสุดแต่บานคลายจะแนะมีนทรอบสมบัติมหาศาลตุกเนธเนียกีขนองประเทศหนึ่งกลายประเทศการปิดนำปีปอนดับประมวยกันลองเตอองกาคลอมือปิพบโลก global witness บานโรคคืนทากรมกรุซาลูฮุนแสนกมปงดอกกระดับเศรษฐกิจทุ่มระบอจีดโดยการประพฤติอำเภอปกกระลุยการรุมลูบอำนาจหนึ่งการรุมลูบสิทธิมนุษย์เจดามองกาคลอมือปิพบโลกลีตรดังทาตรโกลฮุนบานกันกับตัวหรือดอยพนัยนงกรมหุ่นเจริญได้เมียดามตุนเจ้าบัญชีเชียงปีรอยเลียนดอลลาร์สหรัฐอเมริกพร้อมแต่งบานดักพิหุ่นจมุยกรมหุ่นบริติจิจรันได้โรคซีในกัมพูชีองค์การอันตรายจีนมวยนี้ชื่อเจ้าท่าตึกประเชียงปีรอยเลียนดอลลาร์นี้กรวันตะจีดามตุนเจ้าบัญชีนงกระทรวงพาณิชยกรรมปนน้อได้เจ้าแสดงครูซาตรโกลหุ่นอาจมีนทรัพย์สมบัติจริญจีนิตติดได้ชุดกราวพระกรมหุ่นดอเตหรือเละบางปอดมีนอมปีกรมหุ่นระบอกลวนต
ទោះជាយ៉ាងណាអ្នកជំនាញអះអាងថាប្រសិនបើច្បាប់ HR 526ចូលជាធរមានមែននោះទ្រព្យសម្បត្តិមហាសាលមួយចំណែករបស់គ្រួសារត្រកូលហ៊ុននិងមន្ត្រីក្រាក់ក្រាក់ដទៃទៀតនឹងមិនអាចយកមកប្រើប្រាស់ដើម្បីចិញ្ចឹមគណៈបកកណ្ដាលអំណាចបានឡើយព្រោះប្រព័ន្ធហិរញ្ញវត្ថុអន្តរជាតិនិងផ្អាកប្រតិបត្តិការដែលជាប់ពាក់ព័ន្ធនឹងទ្រព្យសម្បត្តិទាំងនេះងាកមកលោកហ៊ុនសែនម្ដងវិញទៀតក្រៅពីពន្យុសហរដ្ឋអាមេរិកឲ្យពន្យឺនច្បាប់ដាក់ទណ្ឌកម្មរបស់លោកហើយលោកក៏បានបន្តបដិសេធរឿងមូលដ្ឋានទ័ពចិននៅលើទឹកដីកម្ពុជាដែរលោកចាត់ទុកព័ត៌មានដែលថាកម្ពុជាមានកិច្ចព្រមព្រៀងយោធាសម្ងាត់ជាមួយចិននោះគឺជាការមូលបង្កាច់និងថាកម្ពុជាគ្មានតម្រូវការឲ្យកងទ័ពចិនឈរជើងនៅលើទឹកដីរបស់ខ្លួនឡើយនៅក្នុងថ្ងៃនេះដែរលោកទើបតែបានទម្លាយព័ត៌មានថាលោកបានផ្ដល់ថវិកាដល់ក្រសួងការពារជាតិចំនួន40លានដុល្លារសហរដ្ឋអាមេរិកបន្ថែមទៀតទៅលើទឹកប្រាក់ចំនួន290លានដុល្លារដើម្បីទិញអាវុធពីប្រទេសចិនមកពង្រឹងសមត្ថភាពកងទ័ពកម្ពុជារើទៅបរួយមេបកប្រឆាំងនិងអ្នកវិភាគជឿជាក់ថាលោកហ៊ុនសែនពិតជាមានការខូបខិតគ្នាជាសម្ងាត់ជាមួយក្រុងប៉េកាំងតាក់ទងនឹងវិស័យយោធាហើយមេដឹកនាំរបបក្រុងភ្នំពេញរូបនេះត្រូវការកម្លាំងយោធាចិនជាចាំបាច់ដើម្បីរក្សាអំណាចរបស់ខ្លួននិងប្រគល់អំណាចនេះឲ្យទៅកូនចៅចំនួនអញ្ចឹងហើយបានខ្ញុំថាហ៊ុនសែនហើយនឹងចិនត្រូវរលាយដោយអំបិលត្រូវទឹកអញ្ចឹងបងប្អូនស្ដាប់អត់មែនទេក្រោយបន្តទៀតខ្ញុំជុនចិនបុតអាស៊ីសេរីបាទលោកនេះជាទីមេត្រីនៅពេលបន្តិចនេះនៅក្នុងកម្មវិធីរបស់ទទួលអាស៊ីសេរីយើងនឹងមានបទសម្ភាសន៍ដោយផ្ទាល់ជាមួយអ្នកវិភាគអំពីការលើកឡើងរបស់លោកហ៊ុនសែនដែលមិនព្រួយបារម្ភអំពីតន្តកម្មរបស់អាមេរិកឬតន្តកម្មរបស់សហគមន៍អន្តរជាតិនេះបាទសូមលោកនេះរងចាំទស្សនានៅពេលបន្តិចនេះបាទលោកនេះជាទីមេត្រីសែននិយាយកោកកោកម្ដងហើយម្ដងទៀតអំពីការចាប់ខ្លួនលោកសំរាំងស៊ីនេះដោយសារតែភ័យខ្លាចលោកសំរាំងស៊ីវិលចូលស្រុកធ្វើឲ្យរង្គោះរង្គើដល់អំណាចដឹកនាំរបស់ខ្លួនពលករខ្មែរធ្វើការនៅប្រទេសថៃម្នាក់លោកជីមផាតប្រាប់អាស៊ីសេរីនៅថ្ងៃទី29កក្កដាថាដំណាក់កាលទឹកឡើងដល់ច្រមុះបែបនេះស្អីក៏លោកហ៊ុនសែនហ៊ាននិយាយកើតដែរដើម្បីរារាំងលោកសំរាំងស៊ីវិលចូលស្រុកព្រោះភ័យខ្លាចលោកចូលស្រុកធ្វើឲ្យគណៈបកសង្គ្រោះជាតិរស់ឡើងវិញมันអាចប្រកួតប្រជែងឈ្នះការបោះឆ្នោតលោកបន្តថាទោះបីជាមានការគម្រាមកំហែងមុនយ៉ាងនេះក្តីក៏ពលករខ្មែររាប់ម៉ឺននាក់នៅប្រទេសថៃត្រៀមខ្លួនអមដំណើរលោកសំរាំងស៊ីវិលចូលស្រុកវិញដែរតែសំខាន់មែនទែនគឺប្រទេសយើងធ្លាក់ទៅក្នុងគ្រោះមហន្តរាយនៃការវិនិច្ឆ័យទៅជាតិប្រលោកហ៊ុនសែនបានក្បត់អធិបតេយ្យជាតិហើយយើងឃើញហើយលោកហ៊ុនសែនបានប្រកាសព្រឹកមិញហើយថាលោកទិញអាវុធនិងទិញមកធ្វើអីទេហើយរឿងរ៉ាវជាច្រើនចាក់ទិនទៅនឹងចុះហត្ថលេខាសម្ងាត់ជាមួយចិនដាក់កងទ័ពយោធាហ្នឹងយើងឃើញហើយប្រទេសយើងបើយើងមិនក្រោកឈរយើងមិនតតាំងជាមួយនឹងជនរាយការទេបើជនរាយការគម្រាមហើយយើងស្ងំទេថ្ងៃណាមួយថ្ងៃនេះគឺគម្រាមយើងបានថ្ងៃក្រោយក៏គេអាចបាញ់សម្លាប់ខ្មែរយើងជាបន្តបន្តទៀតដែរចាយើងយល់ទាំងអស់គ្នាហើយអារឿងកភ្លើងរឿងស្អីហ្នឹងទោះបីហ៊ុនសែនទៅប្រកែកនៅឯណាក៏ទៅអត់រួចដែរព្រោះអាមេរិកណាតែត្រាំហ្នឹងតែគាត់ខំលើកជើងហ្នឹងណាអាមេរិកកាលណាគេធ្វើអីគេនិយាយអីគេសើរឺគេមានភ័ស្តុតាងគឺថាច្បាស់មកឲ្យហ៊ុនសែនមើលតើតកាំងហាមាត់លែងរួចហើយបងប្អូនខ្មែរទាំងអស់តស៊ូឡើងអត់ខុសទេកំភៃកំព្រួយកំកិតផ្ដាច់ញាដូចក្មួយសផាតមិនអញ្ចឹងណាផ្ដាច់ញាឲ្យគេតែងតែផ្ដាច់ញាគ្រប់គ្នាគឺថារៀបចំកម្រងយើងកំជឿពាក្យអាស្រូវរបស់ពួកដែលហ៊ុនសែនទិញក្បាលអីដោយពួកដែលគេថាដែលគេពួកអ្នកចាញ់មកបំរើហ៊ុនសែនណាពួកទាំងអស់នឹងចាញ់មករលាយដោយអំបិលត្រូវទឹកដូចគ្នាពួកអ្នកដែលបំរើហ៊ុនសែនទាំងអស់នឹងដូចជាគេចង់ថាអូជាក់ស្ដែងណាគេបង្កើតជាវប្បធម៌នយោបាយថ្មីអីហ្នឹងណាសួររ៉ូសាត់វិញតែនិយាយមួយរ៉ូសាត់វិញពួកប្រៀបបណ្ឌិតប្រៀបកលនឹងប្រៀបកលនឹងឲ្យនិយាយជាមួយរ៉ូសាត់ណាងាប់ហើយមិនបានមកតែសៃសក់មិនបានមករោមជើងរ៉ូសាត់ទេកុំឲ្យនិយាយភាសាហ្នឹងមកគ្មានទេរ៉ូសាត់សំភារមួយអាស៊ីសេរីឆ្ងាញ់បំផុតនិយាយអត់ខ្លាចគេអត់ហាមឲ្យនិយាយមិនឲ្យស្អីរ៉ូសាត់និយាយនឹងទាំងអស់បងប្អូនកណាខ្លាំងរៀងខ្លួនលទ្ធផលវាមិនមានប្រយោជន៍ណាមួយសម្រាប់នឹងសង្គមទេណាមន្ត្រីសង្គមស៊ីវិលរូបនេះបន្តថាចំនួននយោបាយរបស់កម្ពុជាអស់បន្លាយពេលប្រមាណ2ឆ្នាំមកនេះបានប៉ះពាល់ដល់សេដ្ឋកិច្ចជាតិជាបន្តបន្ទាប់និងមានឈ្មោះមិនល្អនៅលើឆាកអន្តរជាតិហើយកម្ពុជាអាចប៉ះពាល់កាន់តែខ្លាំងនៅពេលសហគមន៍អឺរ៉ុបផ្ដាច់ការនៅក្រុមហ៊ុន EBA
ลาปลรถขมายเกดังไงฮนไซน์ยังเพียบไปดังคลุ้นปลรถขมายกรรมกอขมายนจุ่มนาสลกนกลายนาเกดังแต่งอ้าวท่าปะปอลทงนะแต่ดาวโกนใจเกยขังหมกปีดาวมาปลรถขมายอับใจหิ้งใจเพียซานังเงยคือคลาดดังแต่ปีคลาดเคลียนคลาดคลาดดังคือท่าดังแต่ปีคลาดเลยในปลรถขมายเกรวมคณีหายเตยกลายนาก็เกยคลาดได้โดยฉะนั้นเมียนแต่ฮนไซน์นังเต้แต่ตยคลาดปลรถขมายคลายปรัดขมายวิ่งเตยเถื่ออย่างน่ะเตยโจลหมดดอสไรโรลทิปเจียทับไตจุนปรัดวิ่งนั่งนั่งมันกี่หายขมายบะฮุนแซนเหมือนเถื่อตามปะเจียปรัดขมายเถื่อเตเหมือนเถื่อตามลูกปะเทียนสไลตีแต่กดคำกอสังดำใบเตรียมเตียนลทิปเจียทับไตฮุนแซนกิดเตยรุงกระดามน่ะก็อรุ่ยได้เพลย์ก้าขนมเปรย์ดอกไคล้ขังมกนี่ขยมบาดแวนสุเมตอาซีสไรปีรัตนีวอชิงตันมาโลนิจตีเมตรีในทั้งไอตีมาภัยประมวลกะกระดาชนามปีปอนดับประมวลนี่คือจีโคมวยชนามกดดาบบอกรมเป็นบานริบจอมประกาศบอชนาทดาคณะปะประชังจัดตกท้ายจีกาบอชนาทแทงคลายหนูตาจะเป็นมวยชนามองนี่คณะปะประชังดาในกลายประเทบานพฤกษาไว้คละดำใบต่อสู้มาเตะเตรียมตีในกากรสิทธิมนุหนึ่งสตาลทิปจีธาปไตยลังบิงหนูบาสมโลนี่รุงจำกาสมโลนี่รุงจำสตับตะลึบเทนบอนี่ในยุคที่องค์กรสายนี้ได้นักน้องในที่วิจารณ์ได้สับอาศัยได้ยื่นนักจีเยี่ยมจริงลูกสาวรังสีจีเบคเมนกิติโจดำใบบ่อสายแต่เลือกเพศกรรมระบบคณะปะประชังในกลายประเทศกลายปีระบบโดนแซนบานรวมเลี้ยงคณะปะในจอนุบัตรสมโลนี้รวมจำสับในที่วิจารณ์ได้สับอาศัยได้ในเรื่องใครสายบัตรเซนจิมินสมนุปยุบจนระบบคณะปะจะจนกรรมจีให้นางยุบจนมวยจำนวนเตี้ยตาการได้เลยจะปนเชิงตัวรสเชิงตัวตุสนาเมื่อสมโตคลองเมื่อการบอชนอนในประเทศญี่ปุ่นในกลางปีการบอชนอนตาเอาไว้จะโกมน้องสำคัญที่ได้ญี่ปุ่นเชิงตัวโนบะจ้าตามประเทศโกบน้องในการวิธีญี่ปุ่นนั้นคือจะนำไปได้ทราบเนี่ยโนมรวิ่งจนจะญี่ปุ่นนั่งเอาการวิธีแต่ในขนมการวิธีเจเนซีนั้นสมโตจังไอ้เคยรูปดักเจเนซีนั้นกล่าวไปที่นักบัตรเก็บดาวเลยไปที่นักบัตรนายกไอแพดนี่เวจ้าบองบองดาวจังตื้อปากเขาตะน้องเจเนซีนั้นกล่าวไปที่นักบัตรเก็บดาวเลยไปที่นักบัตรนายกไม่โดยฉะนั้นจะจังไอ้ยังสู้ปีตัดเพียรนายกไม่ที่จังอายุสกอปีแบบทัวสังคมในจับปนให้จิตใจเด็กบองโอนจนลงจิตทำไมยังบันดังให้ทาในจับปนเชื่อไปในจิตถักใจโดยเฉพาะที่จังเอาอยู่จนแนวโยบายได้ทำไมมาปีกันอ่ะโยบายทั้งสกอปีจิตถักใจในประเทศจับปนทำได้บัดการดลกัญญาเจนจันนี่ตาเกนเจนของเนียมเชียบกุลแล้วก็ของเนียมปะบัดจากกรรมวิธีเจเนซีได้ตัดเลือกประเทศนับบัตรนโยบายนี้คือเกมบานตลอดดำเนินตื่นขณะแป๊ะให้ขณะแป๊ะบานจัดตั้งตำแหน่งอยู่จนขณะแป๊ะถึงตัวเชิดตีลูกในโจรมพนมกรรมวิธีตัวสนะเกิดในเตจปนนั่งให้ขนมลูกคือยังเมียนตบเปอร์ขณะแป๊ะเมียนขณะแป๊ะจีจนใบลูกขณะแป๊ะถึงตัวเชิดตีลูกนั่งขณะแป๊ะตามขณะแป๊ะเทียบในขนมมาขณะแป๊ะเจยตื่นมือลูกมินิทาตื่นตัวสนะเกิดในเตจปนดับเนี่ยจงกรอยนี้คือจำนวนดับลูกจำนวนดับลงผ่องได้ในยี่รุ่นเตอร์คือจบต้นในแต่ตัวสกัวขณะปะสังคุเชียดขณะปะตะช้างดับท้องตั้งต่อปีขณะปะกันหน่ายจำเพียงเตอร์นงเงียนขณะปะสังคุเชียดผ่องได้จ้าจะมาให้บ้างเปล่าจะมาแต่งอคนี้เลยปฏิเสธปนก็เกินเลยแต่ตัวสกอลกับนักปะประชังปะสังกูจิตเราจัดใหญ่เรื่องนั่งชงานเนี่ยบอกว่าปนจังสนับเตี้ยขยมใจสนับเป็นแต่เบิ่มจังเบอร์นี้ขยมหนึ่งเบาสลายเรื่องนั่งตามได้แบบไว้ได้ขยมจังเบาสลายเอาบอลปนโกงขมวยแต่งออกนี่ยลทับปีตำนาคาได้คนแซนจังมาเลิกนี่ที่นักแต่งตั้งเวอร์ได้กวาดจังมาเลิกนี่กวาดบานดังบานยลเรื่องนั่งตั้งไปยุ้ยกวาดดังท่ากวาดเหมือนอากิพอดเต้ปีกลุ่มเนียบอันตรายที่จุ่มวิ่งไปพบโลกมันแม่นแต่ประเทศมวยมันแม่นแต่สะกมรับมันแม่นแต่สหรัฐอเมริกาคือจุ่มวิ่งไปพบโลกนะตั้งปีออสเตรเลียกันนาคือตั้งปีประเทศนานามาคือตรึงแต่เกตตรึงสัมผัสเกตต่างอ่ะโปรเกอต์ควอนโตรกวาเตปรูกวาดเชียนเนี่ยบำพลายลัทธิเชียร์เถิดประเทศให้เกมเมอร์เคิลกับเขากวาดสับกรุบแบบอย่างต่างอ่ะกับเขาในทั้งวันเชียงเกคือกับเขา
โดยขยมทานจังกำเฮาได้ทุกคนเจียงเก๊คืออเมริกันตามด้านเรื่องชุงสมบัติจันนะเรื่องชุงสมบัติเรียมจะลำนังง่ายชุงสมบัตินั่งเหมือนชุงสมบัติจันในชุงสมบัติเรียมชุงสมบัติเรียมนั่งเฟอร์เอาประเทศชาวนะได้รองครูได้สายชุงสมบัตินั่งจังบ้านที่อเมริกันเกตรกาปีเกตรกาปีส่งไปแต่ประเทศฟิลิปปินส์ประเทศมาเลเซียไอ้นั่งก็เกออัดคบคัดจมูกคนไทยแน่គេអត់គប់ខិតទេបងប្អូននៅមកកលាក់ទៀតពួកយើងតិចតិចយើងធ្វើសិក្ខាសាលានៅម៉ាឡេស៊ីហ្នឹងទៀតគឺគេអត់សុខចិត្តគឺចំណិចមួយដែលជាចំណិចហៅថាជនក្បត់ជាតិហ៊ុនសែនគឺក្បត់ជាតិធ្ងន់ណាស់គប់ខិតរឿងបង្កបង្កើតហើយគប់ខិតរឿងដែលជួញដូរអាវុធអីហ្នឹងគឺថាហ៊ុនសែនហ្នឹងហើយជាជនក្បត់ជាតិហើយដល់មិនគាត់ខ្លួនឯងជនក្បត់គេគាត់មកចោទលោកកឹមសុខាជនក្បត់ជាតិអញ្ចឹងបានថាបងប្អូនកូនក្មួយចាំទុកខែ8ឥឡូវ8ឥឡូវហើយតើមនុស្សអកលអកមិនចេះស្ដាប់មនុស្សចេះនិយាយល្អខ្ញុំចង់សួរបងប្អូនសែនបងសบายចិត្តចិនយួនពេញប្រទេសយើងបងប្អូនមិនសบายចិត្តនឹងខ្មែរយើងដែលប្រឆាំងរបបហ៊ុនសែនអតជាមួយគេអ្នកណាដែលគេមិនពេញចិត្តឲ្យគេមិនពេញចិត្តខ្លួនគេចោះបងប្អូនព្រោះអីយើងស្គាល់ច្បាស់ថាកលតិសៈឥឡូវនេះយើងស្គាល់ច្បាស់ហើយគ្រាន់តែព័ត៌មានមួយសំខាន់ដែលខ្ញុំប្រាប់ថាខែ8នេះគឺសម្ពាធដ៏ធ្ងន់មួយដាក់ឲ្យហ៊ុនសែនស្គាល់ឲ្យច្បាស់នៅក្នុងខែ8ថ្ងៃទី12ថ្ងៃដែលបាតកម្មនៅជប៉ុនហ្នឹងគឺគេទុកឱកាសឲ្យទៀតត្រឹមមួយខែទៅដល់ខែ9បើឆ្លើយយេសឬណូមានតែយេសហើយណូទេបើយេសបានលទ្ធផលមិនបើណូបានលទ្ធផលមិនបងប្អូនគង់បងប្អូនគង់តដឹងខ្មែរយើងគង់តដឹងទាំងអស់គ្នាខ្មែរយើងយល់ទាំងអស់គ្នាថាយើងលែងមានការភ័យព្រួយខ្លាចការសម្លាប់របស់ហ៊ុនសែនតទៅទៀតហើយហ៊ុនសែនមិនអាចមានមកចាប់ចងអីដូចថាតំណាងមាតុភូមិនៃវត្តរបស់លោកប្រធានសំរៀងស៊ីបើលោកប្រធានសំរៀងស៊ីទៅដោយការភ័យខ្លាចទៅដោយអត់មានអាវក្រោះការពារទៅដោយអត់មានអវ័យដែលជាមកប្រសិទ្ធភាពគាត់ការពារគាត់អត់ទៅចូលទេបងប្អូនណាគាត់បាននិយាយឲ្យថាមុននឹងទៅគឺគាត់ត្រូវត្រួសត្រាយការពារបោសសម្អាតផ្លូវគឺឲ្យស្អាតភ្លឹងបងប្អូនឃើញទេតើគាត់បោសសម្អាតបានទេមករយៈពេលប្រហែលខែហ្នឹងណាតើគាត់ឡប់ប៊ីប្រហែលប្រទេសតើប្រទេសណាខ្លះដែលទទួលស្គាល់គាត់ហើយតើហ៊ុនសែនហ្នឹងមានអ្នកណាទទួលស្គាល់ហ៊ុនសែនថាជាមនុស្សយ៉ាងប្រភេទណាល្អមួយជាមនុស្សអ្នកដឹកនាំប្រទេសជាតិគឺអត់ទេគាត់អត់បានដឹកនាំប្រទេសជាតិដោយមានស្របច្បាប់ទេគឺគាត់លួចប្លន់សន្លឹកឆ្នោតមករហូតគាត់លួចគាត់ប្លន់សន្លឹកឆ្នោតមករហូតរួចហើយបោះឆ្នោតខ្លាញ់ខ្លាយហ្នឹងក៏ធ្ងន់ទៀតប្រទេសគេមួយមួយគេអត់ធ្វើដោយហ៊ុនសែនអញ្ចឹងទេណាបងប្អូនតើហ៊ុនសែនហ៊ានហួសចាសួស្ដីបងប្អូនដេវីតចាធីតាមពេញចិត្តចាញ់ចាស់ចាហ្នឹងហើយបើអស់លោកណាដែលមិនពេញចិត្តសូមអញ្ជើញចាញ់ទៅកុំមកឆ្លោះមួយគេខ្មាស់គេណាព្រោះហ៊ុនសែនអស់ចម្រោកហើយអស់ចម្រើសហើយណាហ៊ុនសែនអស់ចម្រោកអស់ចម្រើសហើយហើយអ្នកដែលមកគ្រប់ត្រហ្នឹងវិច្ចប្រវិច្ចទៅជាមួយគ្នាទៅខ្ញុំគ្រប់ត្ររ៉ូសាត់ 100% ចារ៉ូសាត់សម្ភារល្អបងប្អូនស្ដាប់ទៅរ៉ូសាត់សម្ភារល្អនិយាយច្បាស់លាស់សំជាអ្នកនយោបាយវ័យក្មេងមិនមែនរបៀបយឹមស៊ីណនប្រៀបកលសារោស្អីវិច័យវិជាងអីហ្នឹងទេមិនមែនអញ្ចឹងទេអត់ទេគឺនយោបាយវ័យក្មេងគេជាខ្លួនស្រីផងទៅប៉ុណ្ណឹងគេមិនខ្លាចគេមានអ្នកហាមរ៉ូសាត់ហ្នឹងថាបើទៅដល់នឹងកុំឲ្យតាំងខ្លួនថាយើងថាខ្លួនឯងជាបកប្រឆាំងថាអីឲ្យខ្ញុំថាម៉េចបើខ្ញុំជាខាងបកប្រឆាំងមែនមន្ត្រីបកប្រឆាំងមែនគេបកស្រាយភាពស្នេហាជាតិណាគ្មានអ្នកណាបង្កើតទេគឺវាចេញមកពីក្នុងចិត្តដូចគ្នាណាគឺវាចេញមកពីក្នុងបេះដូងដូចគ្នាអ្នកឯងមកបង្វិលចិត្តគេឲ្យគេធ្វើតាមអ្នកឯងគ្មានអ្នកណាគេធ្វើតាមទេអ្នកឯងធ្វើអាក្រក់នាំគេឲ្យអាក្រក់គេមើលឃើញថាទង្វើហ្នឹងវាលាមកអាក្រក់គ្មានអ្នកណាគេទៅតាមទេអញ្ចឹងដំណើរដែលជប៉ុនហៅរ៉ូសាត់ទៅគឺជាចំណុចមួយដែលជប៉ុនទទួលស្គាល់ថាបកសង្គ្រោះជាតិនៅតែមានដូច្នេះគេនឹងលើកស្ទួយស្ដារយកលទ្ធិប្រជាធិបតេយ្យជូនបកសង្គ្រោះជាតិបើសិនជាហ៊ុនសែននៅតែមានអ្នកនៅតែសាងខ្លួនថាជាមនុស្សកំទេចលទ្ធិប្រជាធិបតេយ្យស្មើនឹងក្បត់ជាតិបំផ្លាញសពគ្រប់អ្វីៗគឺហ៊ុនសែននឹងឲ្យអ្នករលាយដោយអំបិលត្រូវទឹក
ជាមួយចិនដូច្នេះបងប្អូនត្រូវកុំខ្វល់កុំខ្វល់ពីរឿងអីទៀតពីពេលនេះទៅនេះពីថ្ងៃទី29ហ្នឹងទៅខ្ញុំនិយាយពីថ្ងៃទី29រហូតដល់ខែ8ខែក្រោយបងប្អូនដឹងដំណឹងល្អល្អល្អដែលហ៊ុនសែនឈានទៅមុខក៏រួចឈានទៅក្រោយក៏រួចអុកគូតនៅហ្នឹងអុកគូតគឺអុកគូតនៅហ្នឹងតែម្ដងនៅតែមួយកន្លែងត្រង់តែម្ដងស៊ូស៊ូអ៊ំស្រីចាបាទស៊ូស៊ូចាសុផាន់កូនកូនកំកំកំសានចិត្តអូសុផាន់កូនកំសំផាន់កូនកំសានចិត្តចាឈ្មោះល្អគឺយើងខ្ញុំតាមដានព័ត៌មានមកដែលពីមួយថ្ងៃទៅមួយថ្ងៃមានតែរឿងល្អទេពីពេលនេះទៅបងប្អូនកំភៃរឿងដែលអាក្រក់គឺមាត់ហ៊ុនសែនទេដែលនិយាយអាក្រក់ប៉ុន្តែធ្វើអត់កើតហ៊ុនសែននិយាយអាក្រក់ធ្វើអត់កើតចាសួស្តីបងប្អូនសុខឃីមចាសួស្តីរឿងយើងល្អល្អទាំងអស់រឿងគ្រប់ប្រទេសអន្តរជាតិគ្រប់ប្រទេសគេទទួលស្គាល់ទាំងអស់រឿងដែលអន្តរជាតិគេចូលទៅប្រទេសយើងគឺគេសប្បាយចិត្តនឹងជួយស្ដារលទ្ធិជាតិប្រទេសខ្មែរគេអត់ទុកឲ្យប្រទេសខ្មែរអូបលាយតទៀតទេយើងសំណាងហើយយើងសំណាងក្នុងឆ្នាំ2019ហ្នឹងហើយគឺយើងសំណាងមែនតើដូច្នេះយើងជាបងប្អូនខ្មែរទាំងអស់ខំតស៊ូឡើងលើកស្ទួយស្ដារលទ្ធិប្រជាធិបតេយ្យមួយអន្តរជាតិដែលគេទៅជួយជាមួយនឹងលោកប្រធានស្ដីទីសំរងស៊ីដែលគាត់ខំប្រឹងប្រែងអាយុច្រើនហើយប្រឹងប្រែងដើម្បីជាតិយើងគឺមានតែប៉ុណ្្នឹងទេទៅមុខទៀតមិនខ្វល់ពីរឿងអីខ្វល់តែពីរឿងដំណើរការទៅមុខដំណើរការទៅមុខស្ដារប្រទេសជាតិយើងឲ្យคลายទៅជារុងរឿងថ្កុំថ្កើងមិនឲ្យជួបនឹងរបបផ្ដាច់ការនឹងតទៀតទេរបបដែលហ៊ុនសែនដឹកនាំគឺរបបផ្ដាច់ការមិនមែនជារបបលទ្ធិជាតិតៃសេរីភូកប្រិអត់ទេកំហុសហ៊ុនសែនធ្ងន់ណាស់កំហ៊ុនសែនអត់មានយកអីមកលុបលាងបានទេចិនក៏ដូចគ្នាខົບខិតជាមួយចិនលាយដោយអំបិលត្រូវទឹកខ្ញុំថានឹងអត់ខុសឲ្យបងប្អូនចាំមើលចិនហើយហ៊ុនសែនគឺដូចអំបិលត្រូវទឹកអញ្ចឹងគឺអញ្ចឹងអត់មានអ្វីដែលជារបស់ចិននៅលើស្រុកខ្មែរទៀតទេខ្ញុំសូមប្រាប់ឲ្យដឹងខ្លួនអញ្ចឹងគឺខ្ញុំសូមប្រាប់ចាអត់មានអ្វីដែលជារបស់ចិននៅលើទឹកដីខ្មែរទៀតទេសំណាក់ចិនទាំងអំបាម៉ានត្រូវរលាយទាំងអស់គឺរលាយទាំងអស់ណាសូមបីតាគាវាមកធ្វើបងប្អូនវាធ្វើមកធ្វើឲ្យសម្លាប់ខ្មែរតាធ្វើអាគាចិននឹងធ្វើសម្លាប់ខ្មែរហើយអាគាដែលវាធ្វើនៅសល់ធំធំក៏គ្មានឲ្យមានតួអាគាចិននៅលើទឹកដីខ្មែរទៀតដែរគឺយើងអត់ត្រូវការសោកស្ដាយរបស់ដែលបំផ្លាញជីវិតខ្មែរទេអញ្ចឹងយើងទាំងអស់គ្នាដឹងហើយថាពីពេលនេះតទៅមុខពីពេលនេះតទៅពីថ្ងៃនេះតទៅដែលខ្ញុំនិយាយពីថ្ងៃទី29នេះចូលដល់ខែ8បងប្អូននឹងទទួលដំណឹងល្អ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 ហើយទាំងវើដែលអ្នកធ្វើអាក្រក់គេនឹងទទួលផលអាក្រក់អផលពីថ្ងៃទៅមួយថ្ងៃមួយថ្ងៃទៅមួយថ្ងៃនៅថ្ងៃដែលគេខែនៅខែ8ថ្ងៃទី12ថ្ងៃបាតកម្មនឹងតើមន្ត្រីដែលមានលុយរាប់ពាន់លាននឹងទៅជាយ៉ាងម៉េចតើហ៊ុនសែនគួរធ្វើយ៉ាងម៉េចបើគេរំលាយគេបង្កកលុយពួកគេទាំងអស់តើគេសុខចិត្តដែរឬអត់ណាពួកមន្ត្រីទាំងអស់នឹងគេសុខចិត្តដែរឬអត់ជាពិសេសអាមន្ត្រីកូនគាត់ក្រៅខោនឹងតើវាសុខចិត្តដែរឬអត់ចាអញ្ចឹងណាសួស្តីអ្នកមីងចាឈ្មោះលីសេងដែរចាសួស្តីពីចម្ងាយក្មួយចាខ្ញុំអត់បានមើលទេបងប្អូនអត់បានមើលដូចថាខមមិនខ្ញុំនិយាយម្នាក់ឯងអញ្ចឹងបើសិនខ្ញុំនៅមើលខមមិនគឺខ្ញុំមើលតាមអត់តន់ខ្ញុំតាមមើលក្រោយខ្ញុំនឹងឆ្លើយឆ្លងបងប្អូនក្រោយដែរហើយបើបងប្អូនកូនក្មួយណាដែលចាញ់មកជេរសូមឲ្យហៅសកម្មគ្នាទៅព្រោះគ្នារោទិសរោទីដៅអត់ឃើញទេណាគ្នានឹងរោទីដៅអត់ឃើញទេអត់ដឹងថាគួរធ្វើយ៉ាងម៉េចទេដល់អញ្ចឹងឲ្យហៅសកម្មឲ្យគ្នាទៅយើងគិតតែសាងអំពើល្អតទៅមុខទៀតជោគជ័យយើងនឹងបានមកដល់ដៃយើងទាំងអស់គ្នាយើងត្រង់ភាពជោគជ័យនឹងទាំងអស់គ្នាបងប្អូនណាភាពជោគជ័យនឹងគឺថាយើងបានមកនឹងគឺថាដោយទាំងដោយថាការពិបាកការតស៊ូរបស់ខ្មែរយើងទូទៅរួមជាមួយនឹងលោកសំរងស៊ីជាពិសេសខ្មែរយើងនៅក្រៅប្រទេសហ្នឹងតស៊ូគឺថាតស៊ូយ៉ាងយូរអង្វែងហើយទើបតែបានមកឥឡូវនេះធូរទ្រូងក្នុងពេលឥឡូវនេះទេតែមិនធូរទ្រូងក្នុងពេលឥឡូវនេះទេហើយយើងនឹងទៅមុខទាំងអស់គ្នាហើយជាពិសេសខ្ញុំសូមប្រកាសម្ដងទៀតពីរឿងបាតកម្មនៅជប៉ុនចា៎បាតកម្មនៅជប៉ុនខែ8ថ្ងៃទី12ត្រូវនឹងថ្ងៃច័ន្ទសូមឲ្យបងប្អូនកូនក្មួយអញ្ជើញចូលរួមឲ្យបានច្រើននៅជប៉ុនហើយបងប្អូនណាចិត្តឆាងអាចចិត្តឆ្ងាយដូចថាអាចអញ្ជើញមកបានប៉ុន្តែសហរដ្ឋអាមេរិក
មានពួកយើងទៅច្រើនដែរចាមានពួកយើងទៅច្រើនយើងរួមគ្នាពេលវេលាដែលយើងត្រូវរួមគ្នាដើម្បីស្ដារយកលទ្ធិជាធិបតីជូនប្រទេសជាតិយើងហើយរួមដោយបរទេសគេមកលើកស្ទួយយើងមិនយូរទេបងប្អូនកាលណាយើងទៀមទាបានភ្លាមប្រទេសយើងនឹងបានរុងរឿងភ្លាមគឺថាប្រទេសខ្មែរបងប្អូនបើសិនជាលទ្ធិប្រជាធិបតេយ្យពិតប្រាកដដឹកនាំដោយអ្នកស្នេហាជាតិការពារជាតិកសាងជាតិប្រទេសយើងរុងរឿងសម្បើមណាស់គឺថាបងប្អូនចាំមើលតែផ្លាស់ប្ដូររបបផ្ដាច់ការនឹងទៅវិនិយោគទុនចូលមកណាបងប្អូនរកខ្លួនធ្វើការអត់បានទេការងារត្រូវមានជននៅមានជនបរទេសគេមកធ្វើការនៅប្រទេសយើងវិញហើយគឺយើងមិនចេះខ្វះទេវិនិយោគទុនគ្រប់ប្រទេសដែលគេសម្លឹងឃើញប្រទេសកម្ពុជាគឺជាភោគផលមួយអនាគតទៅថ្កុំថ្កើងរុងរឿងប៉ុន្តែអាយុនហើយអាចិនវាចង់បំផ្លាញយើងវាបំផ្លាញយូរហើយវាទៅមករលាយឥឡូវហ្នឹងដូច្នេះយើងត្រូវទៀងទីឲ្យបានតស៊ូឲ្យបានណាឲ្យវាវិនិច្ឆ័យក្នុងពេលឥឡូវនេះគឺត្រូវតែឲ្យវាវិនិច្ឆ័យវិញណាគឺត្រូវតែវាវិនិច្ឆ័យវិញព្រោះវាបំផ្លាញយើងយូរហើយអាចិនអាយុនអញ្ចឹងទឹកដីនេះជាទឹកដីរបស់ខ្មែរណាស៊ូស៊ូបងប្អូនកម្ពុជាអមតៈបងប្អូនកម្ពុជាអមតៈគឺទឹកដីរបស់ខ្មែរអញ្ចឹងភាពដែលវាបំផ្លាញយើងគឺវាត្រូវវិនិច្ឆ័យក្នុងថ្ងៃខាងមុខឆាប់ឆាប់នេះដោយមានពាក្យថារលាយដោយក្រមួនត្រូវថ្ងៃអំបិលត្រូវទឹកអញ្ចឹងគឺវាអញ្ចឹងហើយចាំមើលមើលទាំងធ្វើដែលវាធ្វើអាក្រក់តើវាធ្វើយ៉ាងម៉េចតើចិនអាចទប់ទល់បានយ៉ាងម៉េចតើយួនអាចទប់ទល់បានយ៉ាងម៉េចអាចិនអាយួនហ្នឹងគ្រាន់តែរឿងឈុំសមុទ្រក៏វាឆ្លោះគ្នាដែរបងប្អូនអញ្ចឹងយើងមានចំណុចខ្សោយវាច្រើនទាំងអស់ហ៊ុនសែនក៏មានចំណុចខ្សោយច្រើនហ៊ុនសែនមលៀនកំហុសមលៀនកំហុសរែកពុនទៅអត់រួចទេយ៉ាស៊ូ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 បងប្អូនត្រូវតែស៊ូអញ្ចឹងយើងត្រូវតែស៊ូទាំងអស់គ្នាតើបងប្អូនណាទៀតនៅមិនຕົកចិត្តលោកប្រធានស្ដីទីសំរងស៊ីធ្វើដំណើរមាតុភូមិនៃវត្តក្នុងពេលឥឡូវនេះណាពីថ្ងៃនេះទៅដែលខ្ញុំនិយាយថាពីថ្ងៃនេះដល់ខែថ្ងៃទី12តើអ្នកណាទៀតដែលនៅមិនຕົកចិត្តណាអ្នកដែលមិនຕົកចិត្តទៅសង្ងំគេងទៅហើយអ្នកដែលគេຕົកចិត្តក្រោកឡើងអ្នកអរគ្នារងចាំដំណើរមាតុភូមិនិវត្តរបស់លោកប្រធានស្ដីទីនិងអ្នកបងប្អូនយើងក្រៅប្រទេសទៅជួបបងប្អូនយើងក្នុងពេលឆាប់ឆាប់នេះចា៎ពូជខ្មែរក៏ឡើងក៏ឡើងអីក៏ឡើងដៃជាតិខ្មែរវឹកវោបាត់ព្រលឹងជាតិមន្ត្រីមន្ត្រីដឹកនាំគណិតចលម៉ាស៊ីននាំថោកដល់ជាតិពូជសាសអង្គត្រឹមត្រូវអាសាថៃណាគេហ្នឹងគឺថាហ្នឹងហើយអាហ្នឹងហើយដែលកំហុសអំពើបាបមួយណាហើយអំពើបាបដែលសាងមកខ្លួនឯងសម័យបច្ចុប្បន្ននេះគឺសម័យដូចថាសម័យបច្ចុប្បន្នសម័យភ្លើងអាសម័យផ្នែកភ្លឺដែលយើងបានធ្វើទុកបុកម្នេញប្រទេសរាជប្រជាប្រទេសជាតិខ្មែរណាគឺយើងដឹងហើយយើងស្គាល់រសជាតិនឹងម្ដងថាកាលអាការឃ្លានបាយហ្នឹងវាយ៉ាងម៉េចអាការអត់ផ្ទះច្រោកនឹងវាយ៉ាងម៉េចអាការបែកបាក់ក្រុមគ្រួសារនឹងវាយ៉ាងម៉េចអញ្ចឹងយើងទទួលយកម្ដងចាបងអូនសរុនចាបងអូនសរុនកុំខ្វល់ពីរឿងធីតានឹងអីធីតានឹងវាមិនមែនជាជនជាតិយើងទេបើមិនជនជាតិយួនទេក៏ជនជាតិចិនតែម្ដងនឹងបងអូនសរុនកុំខ្វល់ជាមួយព្រោះនាងអស់ផ្លូវហើយធ្វើយ៉ាងម៉េចក៏អត់កើតដែរពួកដែលសាងអំពើទាំងអស់នឹងណាយួនចិនអាយួនអាចិននឹងឬហ៊ុនសែននឹងទៅយកឲ្យកពើស៊ីទេវាអត់យកទៅចិញ្ចឹមទុកទេអញ្ចឹងកុំខ្វល់បើគេអត់កែខ្លួនគេអាហោសកម្មឲ្យគេវិញទៅយើងកុំយកកុំចង់កម្មចង់ពីអីគ្នាធ្វើម៉េចគ្នាកើតមកសំណាងគ្នាវាទៅជាអញ្ចឹងមើលអត់ឃើញដឹងរឿងអាក្រក់រឿងល្អរឿងខ្មៅថាសរឿងអាក្រក់ថាល្អអញ្ចឹងទៅយើងកុំប្រកាន់ចាខ្ញុំអត់ប្រកាន់ទេណាខ្ញុំអត់ប្រកាន់ទេរឿងធីតាសៀមរៀបអីហ្នឹងដាក់ឈ្មោះមកប៉ុន្តែការប៉ិនមិនមែនខ្លួនឯងទេណាមិនមែនខ្លួនឯងទេជនកំសាកជនថោកទាបរបៀបនឹងសូម្បីតែហ៊ុនសែនគេហៅថាមនុស្សខ្លាំងហើយនៅតែលលាយហើយចាស់ធីតាសៀមរាបនឹងស្អីហើយកុំយកឈ្មោះសៀមរាបមកដាក់ធីតាហាណូយដាក់ចេះទៅណាធីតាហាណូយឬក៏ធីតាប៉េកាំងអីទៅអញ្ចឹងណាចាំដាក់អញ្ចឹងទៅដាក់អញ្ចឹងទៅបានវាសំហេតុសំផលអញ្ចឹងទៅបានប្រសើរជាងហើយបើកុំចង់យកពាក្យសៀមរាបចង់យកពាក្យអង្គរឲ្យមកខុសសាលាហើយហ្នឹងហើយខុសសាលាហើយបងប្អូនខ្ញុំថ្ងៃហ្នឹងខ្ញុំជូនដំណឹងប៉ុណ្ណឹងចាស់ណា
ខ្ញុំជូនដំណឹងឲ្យបងប្អូនកូនក្មួយប៉ុណ្ណឹងចាស់ព្រោះអីខ្ញុំនិយាយម្នាក់ឯងមិនអាចនិយាយបានវែងប៉ុន្តែដំណឹងល្អមានរាល់ថ្ងៃពីពេលនេះទៅគឺក្តីសង្ឃឹមមានរាល់ថ្ងៃខ្ញុំដឹងរាល់ថ្ងៃខ្ញុំមានរួចអស់ច្រើនហើយប៉ុន្តែខ្ញុំប្រាប់ម្ដងតិចរហូតដល់ថ្ងៃ12បងប្អូនឃើញជាក់ស្ដែងហើយនឹងលើកដៃជ័យយោកម្ពុជាជ័យយោកម្ពុជាអមតៈចា៎ហើយខ្ញុំអរគុណហើយជរាលាបងប្អូនកូនក្មួយសូមឲ្យប្រឹងប្រែងតស៊ូពង្រឹងកម្លាំងកាយកម្លាំងចិត្តដើម្បីស្ដារអនាគតកូនចៅយើងទាំងអស់ឲ្យបានស្គមស្កើងរុងរឿងតទៅមុខទៀតមិនឲ្យកូនចៅយើងស្ដីបន្ទោសយើងបានតទៅទេសូមឲ្យសុខសប្បាយទាំងអស់គ្នាសូមឲ្យមានតែពីការរីកចម្រើនទាំងអស់គ្នាជ័យយោកម្ពុជាអមតៈ